ខ្ញុំសុផលខ្ញុំជាសមាជិករបស់ Rotary Club ភ្នំពេញ Central ដែលខ្ញុំបានចូលរួមជាមួយនឹង Rotary Club ចំនួន5ឆ្នាំហើយសម្រាប់ខ្ញុំជាសមាជិកនៅក្នុង Rotary ម្នាក់សម្រាប់ការងាររបស់ Rotary អត់មានការនឿយហត់ទេសម្រាប់ជួយដល់សង្គមសប្បុរសធម៌ជួយទៅដល់កន្លែងខ្វះខាតនិងកន្លែងដែលត្រូវការជំនួយអញ្ចឹងសម្រាប់ខ្ញុំមនុស្សម្នាក់ដែលនៅក្នុងសង្គមហ្នឹងអញ្ចឹងពេលដែលយើងធំឡើងក្នុងសង្គមមួយហ្នឹងគឺយើងត្រូវចេះជួយសង្គមទៅវិញតាក់ទងជាមួយនឹងការចូល Club Rotary ខ្ញុំចូលជួយការងារសង្គមទី1ទី2យើងចូលរួមដើម្បីជាចំណែកមួយជាគំរូដល់ក្មេងៗជំនាន់ក្រោយសម្រាប់ Club Rotary មិនមែនតែនៅស្រុកខ្មែរទេមានន័យថានៅទូទាំងពិភពលោកហើយជា Club ដែលបម្រើឲ្យសង្គមមានកិច្ចការសង្គមក៏ដូចជាការងារសប្បុរសធម៌ផ្សេងផ្សេង Rotary ចូលមកយើងមានពេលវេលាយើងចូលជាពេលវេលា យើងមានថវិកាយើងចូលជាថវិកាយើងមានជាកម្លាំងយើងចូលជាកម្លាំង Rotary អត់រើសអើងវណ្ណៈអ្នកមានអ្នកក្រអីទេជាចុងក្រោយនាងខ្ញុំសំណូមពរទៅដល់សប្បុរសជនទូទៅហើយក៏ដូចជាអ្នកដែលគាត់អត់ដែលបានទាត់បានស្គាល់ជាមួយនឹង Rotary សូមឲ្យចូលរួមជាមួយ Rotary ហើយក៏ជូនពរទៅដល់សមាជិក Rotary ទាំងអស់ឲ្យមានសុខភាពល្អសំណាងល្អរកស៊ីមានបានកាន់តែច្រើនជួយដល់ក្លឹបកាន់តែច្រើន។